Hello everyone, welcome back to my channel. We just Dragon Cars. Okay, everybody, now I want to show you some interesting car here. After a big raining, after a heavy raining, so they are wet. They get wet. Okay, now I will choose one by one and show you the following cars here. Okay, let's check together. So today, nè, mọi người bà chụp nhómថ្មីជាមួយនឹងវីដេអូថ្មីហើយវីដេអូនេះហ្នឹងគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាបាទឡានច្រើនម៉ូតច្រើនម៉ូដែលដោយឡានទាំងអស់ហ្នឹងគឺត្រូវភ្លៀងជោគជាំបាទត្រូវភ្លៀងជោគជាំមែនតើដោយសារមុនហ្នឹងគឺភ្លៀងបាទភ្លៀងមួយមេធំណាស់អ្នកអើយនេះបាទភ្លៀងមួយមេធំណាស់អញ្ចឹងឥឡូវនេះគឺខ្ញុំបង្ហាញបងប្អូនហើយបាទឡានផ្សេងខ្ញុំជឿជាក់ថាបងប្អូនបាទបន្ទាប់ពីទស្សនាហើយប្រហែលជាស្រឡាញ់ប្រភេទខ្លះហើយអញ្ចឹងមកបងប្អូនស្រឡាញ់ប្រភេទណាជួយខមមិនខាងក្រោមផងបាទថាស្រឡាញ់ឡានពណ៌អីបាទឡានម៉ាអីអញ្ចឹងទៅនេះឡើងជោគអ្នកទាំងគ្នាបាទឡើងជោគកញ្ចក់ជោគអីវាអត់ចំពោះបងប្អូនដែលស្រឡាញ់ចូលចិត្តបាទសូមជួយចុច like ម្នាក់មួយហើយជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe កុំភ្លេចជួយចុច subscribe ខ្ញុំម្នាក់មួយផងបងប្អូនទាំងគ្នាបាទដើម្បីទទួលបានវីដេអូបន្តដែលនិយាយអំពីឡានដែលបង្ហាញអំពីឡានហើយឡានហ្នឹងគឺមានឡានជ័រនិងឡានដែកទេបងប្អូនបាទបងប្អូនក្នុងប្រទេសក្តីបាទបងប្អូនក្រៅប្រទេសក្តីបាទបាទប៉សនេះគឺជាតិបាទនៅមានច្រើនទៀតឥឡូវខ្ញុំមកមើលបាទកន្លែងនេះម្ដងបាទមួយនេះគឺស្អាតណាបងប្អូនទាំងអស់គ្នាបាទស្អាតមែនតែនណាបាទហើយបាទនេះក៏រៀងអែមដែរគ្រាន់តែថាមើលទៅវាជ័របន្តិចទេប៉ុន្តែមកនិយាយពីពណ៌ខ្ជូតគឺខ្ជូតលែងនិយាយដល់មួយនេះពណ៌ទឹកក្រូចអូយកប់សេរីបងប្អូនទាំងអស់គ្នាតែពួករយមួយនេះអញ្ចឹងបាទអែមខ្លាំងឡានទាំងអស់ហ្នឹងគឺបាទធូរថ្លៃដែរទេតែវាស្អាតបាទមេឃភ្លៀងខ្លាំងឥឡូវតម្រាំងមុនហ្នឹងឥឡូវទឹកសាក់ទឹកណាអ្នកនរគ្នាបាទនៅស្មៅអីសាសាមជោគអស់ហើយបាទនេះមួយនេះគឺស្រឡាញ់ជាងគេមើលទៅអែមខ្លាំងបាទមើលទៅអែមខ្លាំងបាទអញ្ចឹងជាថ្មីម្ដងទៀតបងប្អូនទាំងអស់គ្នាបើសិនជាស្រឡាញ់ចូលចិត្តសូមជួយចុច like ម្នាក់មួយបាទចូលចិត្តឡានប្រភេទណាជួយ comment ម្នាក់មួយហើយជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទកុំភ្លេចជួយចុច subscribe ម្នាក់មួយផងបាទដើម្បីលើកទឹកចិត្ត creator YouTube creator content various car បាទអញ្ចឹងបាទជួយចុច subscribe អ្នកមួយមកOkay everyone, if you like this video, please help me like, comment and especially subscribe to my channel. Okay, thank you for watching my video. See you next time everyone.
Nâng ai nè tặng cái chuột cái chỉ thay đón tiết ở bề cao chỉ muốn nó bị đổ thay bà học con cha mà